សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹងរបៀបបង្កើត transition មួយឈ្មោះថា blur អញ្ចឹង transition blur នេះវានឹងធ្វើឲ្យ clip video នោះគឺវាព្រាលនៅពេលដែលវាឆ្លងកាត់ដំណភ្ជាប់សូមបងប្អូនជួយចុច subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Adobe Premiere អញ្ចឹងយើងចូលទៅយក clip video ខ្ញុំប្រើ clip video នេះដដែល click លើវាមកទាញវាដាក់ចូលក្នុង timeline អូខេអញ្ចឹងមួយទៀតអូខេបន្តមកទៀតគឺយើង right click ហើយយើងយកពាក្យថា Unlink ហើយយើង select ទៅលើសំឡេងហើយយើង right click យើងយកពាក្យថា clear អូខេអញ្ចឹងខ្ញុំ zoom វាធំបន្តិចនេះកន្លែងដែលយើងត្រូវតែធ្វើ transition ឬក៏យើងហៅថាដំណភ្ជាប់អញ្ចឹងយើង select យក clip ទាំងពីរហ្នឹងបន្តមកទៀតយើងចូលទៅកន្លែង effect ហើយយើងវាយ effect មួយឈ្មោះថា blur អញ្ចឹងយើងវាយ blur មក B L U R អូខេហើយយើង scroll មកចុះទៅក្រោមយើងយកពាក្យថា Gaussian blur អញ្ចឹងយើង click លើវាសង្កត់ឲ្យជាប់ឲ្យទាញមកដាក់ចូលនៅក្នុង clip video របស់យើងហើយយើង blend វាបន្តមកទៀតគឺយើង select ទៅលើ clip ទី1ហើយយើងចូលទៅ effect controlហើយយើងចូលទៅកន្លែង blur នេះហើយកន្លែងនេះបើសិនបើវាសូន្យរបៀបនេះគឺវាអត់មានអ្វីកើតឡើងទេគឺវាអត់ព្រាលអញ្ចឹងពាក្យ blur ហ្នឹងមានន័យថាវាព្រាលប៉ុន្តែពេលណាយើងតឡើងវាយើងឃើញសាច់វីដេអូនោះគឺវាព្រាលយើងតឡើងកាន់ទៅខ្លាំងអញ្ចឹងភាពព្រាលហ្នឹងកាន់តែខ្លាំងហើយបើសិនបើយើងដោះធីករបៀបនេះទេគឺវានេះខាងហ្នឹងគឺវាព្រាលដែរតោះយើង click កន្លែងនេះមកគឺវានឹងចាប់ជ្រុងនោះឲ្យស្មើគ្នាអញ្ចឹងខ្ញុំទាញ head indicator ដាក់នៅខាងចុងអូខេហើយបន្តមកទៀតខ្ញុំចាប់ផ្ដើមធ្វើការដំឡើង blur ហ្នឹងអញ្ចឹងខ្ញុំតឡើងវាដូចជា95ហើយយើងដាក់ប្រហែលជា100ក៏បានឬក៏ចន្លោះពី90ទៅ100ក៏បានយើងចង់បានព្រាលខ្លាំងគឺយើងបន្ថែមតម្លៃលេខហ្នឹងកាន់តែខ្ពស់ទៅគឺវាព្រាលខ្លាំងតែខ្ញុំចង់បានត្រឹមតែ95ទេខ្ញុំដាក់លេខ95អូខេបន្តមកទៀតគឺយើងចុចកន្លែងនេះដើម្បីធ្វើការ add keyframe បន្តមកទៀតគឺយើង move វាថយក្រោយហើយខ្ញុំ click កន្លែងនេះដើម្បីសំទោសកន្លែងនេះដើម្បីឲ្យវា move ថយក្រោយម្ដង frame ម្ដង frame អញ្ចឹងយើងកំណត់យក5 frame អញ្ចឹងខ្ញុំចុចវា5ដងខ្ញុំចុច1 2 3 4 5បន្តមកទៀតគឺខ្ញុំបន្ថយវាឥឡូវខ្ញុំបន្ថយវាមកខ្ញុំដាក់20ហើយចុច enter មកអូខេបន្តមកទៀតគឺខ្ញុំ move ថយក្រោយចំនួន8 frame ទៀតអញ្ចឹងខ្ញុំ click កន្លែងនេះ1 2 3 4 5 6 7 8ហើយខ្ញុំ set វាឲ្យមក0វិញអូខេហើយខ្ញុំចុច enter អញ្ចឹងគឺឥឡូវយើង play សាមើលខ្ញុំចុចមកអូខេវាព្រាលហើយឥឡូវខ្ញុំចូលទៅ clip ទី2អញ្ចឹងខ្ញុំ select ទៅលើ clip ទី2បន្តមកទៀតខ្ញុំចូលទៅកន្លែង blur នេះដដែលអូខេនេះកន្លែងនេះអញ្ចឹងខ្ញុំទាញវាដាក់នៅខាងចុងខ្ញុំដាក់វា100ថា110ឲ្យវាព្រាលខ្លាំងអូខេហើយចុច enter បន្តមកទៀតខ្ញុំ add keyframe click កន្លែងនេះដើម្បី add keyframe អញ្ចឹង keyframe ទៅបានបង្កើតបន្តមកទៀតខ្ញុំ move ទៅមុខចំនួន5 frame អញ្ចឹងខ្ញុំ click កន្លែងនេះដើម្បីឲ្យ move ទៅមុខចំនួន5 frame អញ្ចឹង click មក1 2 3 4 5ហើយខ្ញុំបន្ថយកន្លែង blur នឹងដដែលអញ្ចឹងខ្ញុំចូលទៅ click កន្លែងនេះខ្ញុំទៅ click កន្លែងនេះមកខ្ញុំដាក់វាគឺ20អូខេបន្តមកទៀតយើង move វាទៅមុខឥឡូវខ្ញុំ move ទៅមុខចំនួន8 frame អញ្ចឹងខ្ញុំ click កន្លែងនេះមក1 2 3 4 5 6 7 8ហើយខ្ញុំបន្ថយវាវិញអញ្ចឹងខ្ញុំបន្ថយវាមក0វិញអូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការ add keyframe រួចហើយគឺយើងចុច enter ដើម្បីឲ្យវា render ដើម្បីឲ្យកុំព្យូទ័រហ្នឹងគឺវាដើរ smooth អញ្ចឹងខ្ញុំចុច enter មកហើយយើងរងចាំវាបន្លែដើម្បីវា render ចប់អូខេអញ្ចឹងបន្ទាប់ពី render ហើយឥឡូវយើងចាប់ផ្ដើមមើលទាំងអស់គ្នាឥឡូវវាចាប់ផ្ដើម play ពីដើមរហូតលើចាំមើលកន្លែងដំណភ្ជាប់នេះអញ្ចឹងកន្លែងដំណភ្ជាប់ហ្នឹងគឺយើងបានបង្កើត blur transition នេះចាំមើលទាំងគ្នាអូខេយើងឃើញអត់ឥឡូវយើងទាញវាមកខាងមុខហើយយើងចុច play ម្ដងទៀត អូ
អូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនទាក់ទងជាមួយនឹងការបង្កើត transition មួយឈ្មោះថា blur transition សូមអរគុណសូមជម្រាបលា